ខ្លួនឯងធ្វើមិនកើតទេប្រាប់គេហែងកុំរៀន IT ហែងអត់ចេះអង់គ្លេសហែងអត់ចេះគណិតហែងកុំរៀន IT រៀនទៅរៀនមិនចេះទេទាំងតែខ្លួនឯងរៀនមិនកើតអើហែងកុំទៅធ្វើអាផ្នែកហ្នឹងធ្វើមិនកើតទេទាំងខ្លួនឯងហ្នឹងមិនបានយកចិត្តទុកដាក់ធ្វើជាមនុស្សកុំ toxic ពេកចង់ធ្វើអីធ្វើនឹងទៅចង់ទៅណាទៅនឹងទៅមួយឆ្នាំមួយឆ្នាំលឿនណាស់ហើយបើធ្វើជាមនុស្សអាល័យតែ toxic ជាមួយនឹងសម្ដីរបស់អ្នកដទៃទៅមិនឆ្ងាយទេយើងឃើញគេចាប់ផ្ដើមវឹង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 គេទៅអស់ហើយធ្វើជាមនុស្សកុំងាយជឿអ្នកដទៃពេកត្រូវជឿលើខ្លួនឯងជឿជាក់លើសមត្ថភាពខ្លួនឯងសម័យនេះណាអ្នកជាខ្លែងឈួតធ្វើមិនក៏ដោយឲ្យតែទៅមុខទៅហើយច្រើនណាកំសត់មនោសញ្ចេតនាអ៊ិនចូលជ្រៅណាគេមើលហើយធ្វើជាមនុស្សកុំ toxic ពេកកាលណាដែលយើងអាល័យតែរិះគន់អ្នកនេះចេះអ្នកនោះចុះខ្ញុំចាំបានជីដូនខ្ញុំនិយាយថាចេះអាភ្លើបានអួតអាឈួតវាបានលុយទៅមើលលខោនអូនិយាយពីខឹងតួនឹងខឹងខឹងខឹងណាវាឈួតវាលើឆាកវាចូលឆ្លោះគ្នាអញ្ចឹងអញ្ចឹងមកវិញហូអាអ្នកមើលហ្នឹងរៃរាប់មួយថ្ងៃបើបានអីទេអ្នកដែលបានអ្នកសំដែងខ្ញុំសំដៅទៅលើជីវិតប្រចាំថ្ងៃធ្វើអីបានធ្វើហ្នឹងប៉ុន្តែត្រូវចេះគិតពិចារណាកុំជឿគេទាំងស្លុងគេនិយាយអីក៏ទៅហើយជឿអីអញ្ចឹងណាប៉ុន្តែក៏មិនមែនឲ្យយើង toxic ចង់ធ្វើនេះមិនហ៊ានចង់ធ្វើនោះមិនហ៊ានចង់ទៅនេះមិនហ៊ានចង់រៀននេះមិនហ៊ានមិនឲ្យយើងខ្លាចរហូតដល់បាត់បង់ឱកាសនៃការចាប់ផ្ដើមទេបរាជ័យឆ្អែតឯងមនុស្សខ្ញុំពីតូចដល់ធំប៉ុណ្ណេះខ្ញុំជួបច្រើនរឿងណាហើយខ្ញុំជឿថាបងប្អូនខ្លះគាត់ជួបធំធំជាងខ្ញុំច្រើនរឿងណាប៉ុន្តែអ្នកខ្លះគាត់នៅតែ rule ទៅមុខអញ្ចឹងសួរថាមានជាពាក់គេអត់ជាពាក់មានបំណុលអត់មានតែដោះស្រាយអត់ដោះស្រាយមនុស្សឲ្យតែមិនគិតវេះពីបញ្ហាទេវតាអត់បិទផ្លូវទេតែមនុស្សដែលព្យាយាមគិតវេះពីបញ្ហាហើយរុញកំហុសឲ្យអ្នកដទៃបញ្ហារាល់ថ្ងៃ toxic រាល់ថ្ងៃមួម៉ៅរាល់ថ្ងៃពេលខ្លះមិនមែនរឿងខ្លួនឯងទេ toxic រឿងគេនឹងរឿងគេរឿងឯងនឹងដេកអត់លក់មួយយប់ក៏មានដែរអារឿងរបស់គេសោះហ្នឹងណានៅ toxic ជំនួសគេហើយនិយាយពីថាខ្លួនឯងនឹងវោហាស័ព្ទនឹងបកែប៉ុន្តែដើរតែបង្អាក់អ្នកដទៃដើរតែបំបិតឱកាសអ្នកដទៃដើរតែមិនចង់ឲ្យអ្នកដទៃទៅមុខអាខ្លួនឯងមិនកើតហើយហ្នឹងណានិយាយឲ្យអ្នកដទៃមិនកើតជាមួយខ្លួនឯងទៀតប្រភេទមនុស្សហ្នឹងមនុស្សក្តាមខ្លួនឯងធ្វើមិនកើតទេប្រាប់គេហែងកុំរៀន IT ហែងអត់ចេះអង់គ្លេសហែងអត់ចេះគណិតហែងកុំរៀន IT រៀនទៅរៀនមិនចេះទេទាំងតែខ្លួនឯងរៀនមិនកើតអើហែងកុំទៅធ្វើអាផ្នែកហ្នឹងធ្វើមិនកើតទេទាំងខ្លួនឯងហ្នឹងមិនបានយកចិត្តទុកដាក់ធ្វើជាអ្នកផ្ដល់ក្តីសង្ឃឹមឲ្យយុវជនចំនួនក្រោយទើបជារឿងត្រឹមត្រូវមិនមែនធ្វើជារឿងទៅបង្អាក់គេរហូតចឹងទេខ្ញុំមិនមែនឲ្យអ្នកទាំងអស់គ្នាងប់ងល់នឹង idol ងប់ងល់នឹងបុគ្គលណាម្នាក់ទេប៉ុន្តែកុំឲ្យ toxic រហូតដល់លែងហ៊ានធ្វើលែងហ៊ានរៀនណាអេរៀនទៅគ្រូជោគជ័យបោករៀនទៅអានួយនឹងបោករហូតដល់ខ្លួនឯងបិទឱកាសខ្លួនឯងនៅក្នុងក្អមបុគ្គលមួយចំនួនអញ្ចឹងណាគេបញ្ចុះបញ្ចូលគេបង្ហាញតែភាពខ្មៅងងឹតឲ្យយើងឃើញទេព្រះអាទិត្យនៅតែរះយើងត្រូវតែបន្តទៅមុខជីវិតវែងឆ្ងាយណាស់មិនមែនមួយថ្ងៃនឹងចប់ទេស្អែកស្លាប់ក៏មិនដឹងខានស្អែកស្លាប់ក៏មិនដឹង10ឆ្នាំទៀតស្លាប់ក៏មិនដឹងចុះបើយើងមិនដឹងគ្រប់យ៉ាងអញ្ចឹងហេតុអីមិនយើងមិនចាប់ដើមខ្ញុំក៏ជួបបញ្ហាដែររាល់ថ្ងៃក៏មានបញ្ហាដែរប៉ុន្តែហេតុអីបានខ្ញុំធ្វើជាអ្នកផ្ដល់កម្លាំងចិត្តដល់យុវជនជំនាន់ក្រោយព្រោះខ្ញុំដឹងថាកម្លាំងចិត្តវាសំខាន់ហើយនិយាយពីបញ្ហាវាអត់បានអីទេនិយាយពីដំណោះស្រាយមិនបានអញ្ចឹងអ្វីដែលខ្ញុំដោះស្រាយជូនយុវជនបានខំរៀនថឹងធ្វើការចង់ចេះហ៊ានបីនឹងធ្វើទៅបើគ្រាន់តែចង់ឲ្យអត់ចេះអីទេតែធ្វើក៏កើតដែរហើយបើចង់ឲ្យចេះហើយអត់ហ៊ានធ្វើអីទៀតក៏អានឹងក៏អត់កើតដែរទុកចោលហើយអញ្ចឹងត្រូវហ៊ានតែកុំហ៊ានទាំងងងឹតងងុលហើយកុំជឿទាំងមិនដឹងអីកុំទៅដោយមិនបានព្រៀងព្រោះពេលដួលវាងាយស្រួលងើបវិញកាលណាដែលយើងមិនបានព្រៀងទេដួលហើយដួលហើយខ្ញុំដួលឆ្អែតហើយហើយរាល់ថ្ងៃក៏មិនទាន់ជោគជ័យអីដែរប៉ុន្តែខ្ញុំជឿថាថ្ងៃណាមួយខ្ញុំនឹងជោគជ័យអរគុណ។